بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. Syukur telah menakun jumpa Allah jemikah salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Ketika ini yang bantah merin bahawa yang tak tetit tak tahu dengan keadaan sifat mulutan ke neko jumnu. Kami misalman yang ban lek yuk utiha ampi bernim merika cumuh rupa Allah subhanahu wa ta'ala. ຈຶ່ງໃຫ້ນີ້ເຈິງນຶງບັນຕໍເລືອກຍົກອຸທິຫໍແຕກຕົງນຶງສິຟັດລັກສະນະສໍາບັດຂອງອັນລະຈິມຈາບັນຕໍຕິດຕິດຂອງຈົ່ງນໍາສິຟັດຫຼືກໍລັກສະນະສໍາບັດຂອງອັນລະຈິມຈາຄືມີໂຕຈີຕີ 1 អលកុដរ៉ាអលកុដរ៉ាមានន័យថាអានុភាពឬក៏ឫទ្ធានុភាពសិហ្វាត់មួយនេះឬក៏លក្ខណៈសម្បត្តិមួយនេះគឺជាសិហ្វាត់ធាតិយ៉ាចឹងកាលដែលយើងរៀនពីគោលការណ៍លើកមុនយើងបានដឹងទាំងអស់គ្នាហើយថាសិហ្វាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាត្រូវបានបែងចែកទៅជាពីរប្រភេទទី1សិហ្វាត់ធាតិយ៉ានិងទី2សិហ្វាត់ហ្វាលីយ៉ាសិហ្វាត់ធាតិយ៉ាបានន័យថាគឺជាលក្ខណៈសម្បត្តិប្រចាំកាយគឺជាសិហ្វាត់ដែលអល់ឡោះ
มันมีเปลวเวลานามุ่ยได้ตรงอัตมินสิฟัดมุ่ยนี่โนเตเจสิฟัดบอกอัลลอฮฺ سبحانه และ تعالى คือมุ่ยนี่บันทึกอัลกุรอานนี่คือเมื่อไปเจอในขนมกุมภีกุรอานบอกอัลลอฮฺ سبحانه และ تعالى ให้นั่งในขนมสุนนะบอกนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมบันทึกถึงสิฟัดกุรอานคือเจสิฟัดได้ปิดประกาศได้มีดัลลในขนมกุรอานนึ่งดัลเลลในขนมสุนนะรับบอกนบียะมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามด้วยได้ยังบัดดังให้ทัศน์สิฟัตดาติยะมีสักได้ท่าเวียนเนอร์จินนิกจิกาจิมุนังดาตรับบอกอัลลอฮ์สุบฮานะฮูวาตาลาดาวมันเคลียดอัมปีตรงหลายดาวมันเคลียดอัมปีตรงหลายอัลลอฮ์จิมจับบาเมียบรรทุท่าอินนัลลอฮ์อะลากุลลิชัยอินกอดีรสุรทูลบักระอายตีมาไพเมื่อในท่าเป็ดนะอัลลอฮ์จิมจะเมียนอานุพิบเลอเอาไว้ไว้แต่งอ๋อบันเดออัลลอฮ์สมานตาละเมียนรัดอำนาจเมียนอานุพิบอาจเฟอไว้ไว้บานแต่งอ๋อเอาไว้แต่ตรงจังหายขมิ้นนามันได้อาเรียงเรียงเตะให้เอาไว้แต่ตรงมันจังขมิ้นนามันได้หมอกบัญชีหมอกปลาหรือก็หมอกเฟอกาดหมดได้นี่คือจีพอตังได้อัลลอฮ์บาบัญเจปรับในขนมกุมปีอัลกุรอานให้มีพอตังจุดจานเตี้ยได้บัญชีตาอัลลอฮฺสุบานอัลตาแล้วมีฤทธิ์เทนุพิมีอำนาจมีอานุพิอาจเฟอไว้ไว้บ้านกรุบใบยางแต่งอ๋อได้ยังให้เจี๊ยบสารพัดอัลกุดรออัลกุดรอพอตังในขนมสุนนะในขนมสุนนะรับบรรดาอิมามฮะมัดสุลตานคือฮะดิษมวยได้เรียกการอัมบีอัลสมานเป็นอับบลอัสอัลสมานเป็นอับบลอัสบานดาดามินสักไรท่านนะฮูชักาอิลันนบีซัลลัลลอฮุอะลัยฮิวะสัลลัมวะจีอันยาจิดูฮูฟีจัสดฮิมุซุอัสลัมฟะกาละละฮูรอซูลุลลอฮ์ซัลลัลลอฮุอะลัยฮิวะสัลลัมดออยะตะกะอะลัลลซีตะอัลลัมมินจัสดิกะวะกุลบิสมิลลาฮิซะลาซันวะกุลซับอะมัรราตอะอูซุบิอิซซะติลลาฮิบิกุดเราะติฮิมินชัรริมาอะจิดูวะอูฮาซิรุรีวายะฮ์อิมามมุสลิมมันในท่าอัมพีอุสมานเป็นอับดุลอัสกอดบานโต้ไต่พระนบีสุลตานอัมพีกาชูจับรบกอดได้กอดเมียนเนลเลครูนรบกอดตั้งปีกอดบานโจอิสลามออกมาเลยมันในท่าอุสมานเป็นอับดุลอัสนี่เป็นบรรทบปีกอดโจอิสลามมากอดบานชื่อละหดเนกลายมวยนั่งจึงกอดบานทงโอพระนบีสุลตานจึงเนเปโนรสุลลอฮ์สุลลัลฮุอะลัยฮิสซาลัมลูกบานมีประมีประสาปราบตะกอดท่าโจเนี่ยดักได้เนื้อเลิกคนไล่ได้เนี่ยชื่อขนมครัวบ่อเนี่ยให้โสดาบิสมิลลาห์จำนวนใบดอกบางประเซนต์บางยังชื่อนักไล่ได้นี่ยังยกได้นั่งตัดดักไล่นั่งแต่ยังโสดาบิสมิลลาห์ใบดอกรวยหายยังโสดา
أعوذ بعزة الله وقدرته من شر ما أجد وأحاذه بمبلغ ده ها بمبلغ بان ده من سكرتها خيوم سوم شروق كام جموي ترون داو كت جوه ربح ترون نن رتين وبيب ربح ترون سوم ترون بانجيه روب خيوم أمبي بركة أكرا دا خيوم جو برته نن بركة دا خيوم برون بريات فون نكتي رواية ربع إمام مسلم جنك نون دعاء دال نبي بنغرين تا عثمان بن ابي العاص كنا كنا نو مين بيئ تا وقدرته دا مين دال بنجيئ تا الله سبحانه وتعالى مين صفات قدرة مين صفات قدرة دا مين آنو بيب آت فو وي وي بان سب باب يان صفات تي بي رقو لأخنا سمبات تي بي رب الله سبحانه وتعالى دال جن نن لك جوك موك جي اوتي هونو الحياه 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 មាន ន័យ ថា អ្នក ដែល មាន ជីវិត ហើយ ជីវិត របស់ الله سبحانه وتعالى គឺ ជីវិត ដែល អមតៈ ជីវិត ដែល កើត ឡើង ដោយ គ្មាន ចំណុច ចាប់ ផ្ដើម ហើយ នឹង គ្មាន ចំណុច បញ្ចប់ គ្មាន ចំណុច បញ្ចប់ ជីវិត ដែល រឹង មាំ មិន ពឹង លើ អ្នក ដតី មិន ពឹង លើ អ្វី ផ្សេង ដែល ជា អ្វី ដែល ជា ភាវៈ ដែល الله ជា ម្ចាស់ បាន បង្កើត صفات مونيك كي جي صفات ذاتية باني جي صفات دانا جواب جي مونيك الله سبحانه وتعالى جي نجيكال هاي صفات مونيك دا جي صفات دا كلاي جن بي نيم ربا الله موي الحي جن الحيات كي جي صفات دا جن كلاي ركو كلاي ركو دا جن بي جمو ربا الله سبحانه وتعالى دا مين جمو تا الحي دا مين جمو تا الحي ដូច មាន បញ្ជាក់ នៅ ក្នុង ផ្ោះ តាង ខាង លើ រួច ស្រាប់ បាន ន័យ ថា តទៅ នឹង ផ្ោះ តាង ដែល បញ្ជាក់ ថា អល់ឡោះ ជា ម្ចាស់ មាន ជីវិត ហើយ ជីវិត អមតៈ នោះ គឺ ដូច នឹង ផ្ោះ តាង ដែល យើង បាន លើក យក ឈ្មោះ របស់ អល់ឡោះ ដែល មាន ឈ្មោះ ថា អល់ហៃ នោះ គឺ ផ្ោះ តាង ដែល អល់ឡោះ ស្មាត ថា បាន បញ្ជាក់ ថា អល់ឡោះ ឡា អ៊ីឡាហ អ៊ីឡា ហ៊ុវ ហៃយុល កយ៊ូម អល់ហៃយុល អល់ កយ៊ូម អញ្ចឹង បើ យោង តាម គោល ការណ៍ ដែល យើង បាន រៀន ហើយ បានន័យថារាល់ឈ្មោះរបស់ الله سبحانه وتعالى យើងអាចដកស្រង់បាននូវសិ្វាត់របស់ الله سبحانه وتعالى សិ្វាត់ទី3 គឺសិ្វាត់អល់អិលម សិ្វាត់អល់អិលម អល់អិលម មានន័យថាចំណេះដឹង ចំណេះដឹង បានន័យថា الله سبحانه وتعالى ដឹងរាល់អ្វីៗទាំងអស់ ដឹងអ្វី ដែល មិន មាន ដឹង អ្វី ដែល មាន ហើយ អ្វី ដែល មិន មាន នឹង ប្រសិន បើ វា កើត មាន វា កើត យ៉ាង ដូច ម្តេច គូរល អាត កំបាំង ទាំង អស់ អល់ឡោះ ដឹង ទាំង អស់ គ្មាន អ្វី មួយ ដែល ជា អាត កំបាំង សម្រាប់ អល់ឡោះ នោះ ទេ ហើយ ចំណេះ ដឹង របស់ អល់ឡោះ Subhanahu Wa Ta'ala មិន មែន មិន មាន បន្ទាប់ ពី គាត់ អត់ ចេះ ទេ បាន ន័យ ថា គាត់ ចេះ តាំង ពី ដើម មក ហើយ ក៏ មិន មាន ការ ភ្លេច ដែរ ចំណេះ ដឹង របស់ អល់ឡោះ Subhanahu Wa Ta'ala គឺ មិន មាន ការ ភ្លេច នោះ ទេ ជាង សិ្វាត់ មួយ នេះ ជា សិ្វាត់ ذاتية ជា សិ្វាត់ ذاتية បាន ន័យ ថា គឺ ជា សិ្វាត់ មួយ ដែល អល់ឡោះ ជា ម្ចាស់ មាន ជានិច្ចកាល មិន មាន ពេល ណា មួយ ដែល អល់ឡោះ ស្មាត ថា អត់ ដឹង ទេ មិន មាន ពេល ណា មួយ ដែល អល់ឡោះ ស្មាត ថា អត់ ដឹង ទេ ហើយ ក៏ មាន បញ្ជាក់ នៅ ក្នុង កូរ៉ាន និង សុន្នាហ ដូច នេះ ដែរ បាន ន័យ ថា គឺ ជា សិ្វាត់ មួយ ដែល មាន ផុស តាង ច្បាស់ លាស់ នៅ ក្នុង កូរ៉ាន និង នៅ ក្នុង សុន្នាហ របស់ នប៊ី យើង មូហាំម៉ាត់ صلى الله عليه وسلم ផតតនៅក្នុងកូរ៉ាន គឺ បន្ទូល របស់ الله ដែល មាន សេចក្តី ថា ولا يحيطون بشيء من علمه سورة البقرة آية 255 មាន ន័យ ថា ពួក គេ គ្មាន ដឹង អ្វី បន្តិច អំពី ការ ដឹង របស់ ទ្រង់ បាន ន័យ ថា អល់ឡោះ ជា ម្ចាស់ ដឹក មហា ដឹង ដឹង ពី អ្វី អ្វី ទាំង អស់ ដែល កើត មាន ឡើង ចំពោះ មខ្លូក ក៏ ប៉ុន្តែ មខ្លូក វិញ មិន បាន ដឹង ឬ ក៏ មិន អាច ដឹង អ្វី បន្តិច អំពី ការ ដឹង របស់ الله Subhanahu wa ta'ala បានន័យថា ប្រសិន បើ ប្រៀប ធៀប រវាង ការ ដឹង របស់ យើង ទាំង អស់ គ្នា បូក រួម ចូល គ្នា ប្រៀប ធៀប ជាមួយ នឹង ការ ដឹង របស់ الله Subhanahu wa ta'ala បានន័យថា យើង អត់ មាន ដឹង អ្វី បន្តិច បន្តួច សោះ យើង អត់ មាន ដឹង អ្វី បន្តិច បន្តួច សោះ ផតតាង នៅ ក្នុង សុន្នាហ គឺ ហាឌីស ដែល រាយការណ៍ អំពី Jabir bin Abdullah បាន បញ្ជាក់ ថា
أن النبي صلى الله عليه وسلم كان يعلمهم أن يقولوا في الاستخارة: اللهم إني أستخيرك بعلمك وأستقدرك بقدرتك. رواه البخاري. من أي النبي صلى الله عليه وسلم بان بنغرين بقوات أو صوت كنون كان برد استخارة جنك حديث استخارة حديث صلاة استخارة ដែលនប៊ីបានបង្រៀនជាបិរប៊ីនអាប់ឌុលឡោះដែលអសូតអល់ឡោះម៉ាអ៊ីនីអស្តាឃីរូកាប៊ីអ៊ីលមីកាវអស្តាកឌីរូកាប៊ីកុដរ៉ាទីកាដែលមានន័យថាអោអល់ឡោះជាម្ចាស់ខ្ញុំសូមទ្រង់មេត្តាជ្រើសរើសប្រការល្អដែលស័ក្តិសមសម្រាប់ខ្ញុំដោយការដឹងរបស់ទ្រង់ខ្ញុំសូមទទួលនៅភាពខ្លាំងខ្ញុំសូមទទួលនៅភាពខ្លាំងពូកែដោយអានុភាពរបស់ទ្រង់រីវ៉ាយ៉ាត់អ៊ីម៉ាំបុខារីបានន័យថានៅក្នុងការសូត្រឌូអាក្នុងពេលសម្បាយ៉ាងអ៊ីស្តិខារ៉ោះនោះនប៊ីសុលសាឡាមលោកបានបង្រៀនឲ្យសូត្រថាវ៉អស្តាឃីអល់ឡោះម៉ានីអស្តាឃីរូកាប៊ីអ៊ីលមីកាអោអល់ឡោះជាម្ចាស់ខ្ញុំសូមទ្រង់មេត្តាជ្រើសរើសប្រការល្អដែលស័ក្តិសមសម្រាប់ខ្ញុំដោយការដឹងរបស់ទ្រង់បានដោយអ៊ីលមូរបស់អល់ឡោះជាម្ចាស់នេះគឺជាដាលីលនៅក្នុងសុណាដែលបញ្ជាក់ថាអល់ឡោះស៊ុបហានតាអាឡាមានស៊ីហ្វាត់អ៊ីលមូមានស៊ីហ្វាត់អ៊ីលមូឧទាហរណ៍មួយទៀតគឺស៊ីហ្វាត់អលអ៊ីរ៉ាដាស៊ីហ្វាត់អលអ៊ីរ៉ាដាអលអ៊ីរ៉ាដាមានន័យថាចេតនាចង់អញ្ចឹងអល់ឡោះស៊ុបហានាហូវតាអាឡាមានចេតនាចង់គាត់ចង់ធ្វើអ្វីមួយគាត់មិនចង់ធ្វើអ្វីមួយគាត់ចង់ដាក់ទោសនរណាម្នាក់គាត់មិនចង់ដាក់ទោសនរណាម្នាក់គាត់ចង់គេហៅថាចេតនាចេតនាចង់ស៊ីហ្វាត់មួយនេះគឺជាស៊ីហ្វាត់ហ្វិលីយ៉ាស៊ីហ្វាត់ហ្វិលីយ៉ារបស់អល់ឡោះស៊ុបហានាហូវតាអាឡាបានស៊ីហ្វាត់មានចេតនាចង់គឺជាស៊ីហ្វាត់ហ្វិលីយ៉ាបានតែកតងនឹងទង្វើរបស់អល់ឡោះស៊ុបហានាហូវតាអាឡាគាត់ចង់គាត់មិនចង់ពេលដែលគាត់ចង់គាត់ចង់ពេលដែលគាត់មិនចង់គឺគាត់មិនចង់មិនមែនជាស៊ីហ្វាត់ដែលនៅប្រចាំជាប់ជាមួយនឹងអល់ឡោះស៊ុបហានាហូវតាអាឡានោះទេស៊ីហ្វាត់ហ្វិលីយ៉ាមានន័យថាគឺជាលក្ខណៈសម្បត្តិដែលអាស្រ័យលើការចង់នឹងអានុភាពរបស់ទ្រង់ទាំងស្រុងបើទ្រង់មានចេតនាចង់ទ្រង់ធ្វើទ្រង់នឹងធ្វើផ្ទុយទៅវិញបើទ្រង់មិនចង់គឺទ្រង់មិនធ្វើឡើយនេះគេហៅថាសិហ្វាត់ហ្វិលីយ៉ាសិហ្វាត់ហ្វិលីយ៉ាអល់ឡោះជំចាប់បានមានបន្ទូលថាហ្វមៃយូរីឌីលឡាហ៊ូអៃយ៉ាឌីយ៉ាហ៊ូយ៉ាស្រ៉ះសាដរ៉ហ៊ូលិលអ៊ីស្លាមវ៉ាមៃយូរីឌអៃយូឌីលឡាហ៊ូយ៉ាជីអាលសាដរ៉ហ៊ូដៃយីកាន់ហារជានកាន់ណាម៉ាយស្អាឌូហ្វិសសាម៉ាសូរ៉ាទុលអានអាមអាយ៉ាទី125មានន័យថាជនណាដែលអល់ឡោះមានចេតនាចង់ចង្អុលបង្ហាញផ្លូវដល់គេទ្រង់នឹងពន្យល់ចិត្តរបស់គេឲ្យបើកទូលាយទទួលយកសាសនាអ៊ីស្លាមឯចំណែកជនណាដែលទ្រង់ចង់ផ្ដល់ការវង្វេងដល់គេទ្រង់ធ្វើឲ្យចិត្តរបស់គេចំអៀតពិបាកប្រៀបដូចជាគេឡើងលើមេឃយ៉ាងដូច្នោះដែរទាំងនេះគឺជាផតាងដែលបញ្ជាក់ថាអល់ឡោះចង់បានន័យថាអល់ឡោះថាប្រសិនបើទ្រង់មានចេតនាចង់ចង្អុលទ្រង់ចង្អុលបង្ហាញទ្រង់បើកចិត្តទូលាយប្រសិនបើអល់ឡោះចង់ឲ្យពួកគេវង្វេងចង់ឲ្យពួកគេរកផ្លូវមិនឃើញគឺអល់ឡោះសុបហានតាឡាឲ្យចិត្តរបស់គេចង្អៀតពិបាកប្រៀបដូចជាឡើងទៅលើប្រៀបដូចជាឡើងទៅលើមេឃអញ្ចឹងបានន័យថាក្នុងការទទួលយកការពិតនេះលំបាកដូចឡើងទៅលើមេឃអញ្ចឹងដូចឡើងទៅលើមេឃអញ្ចឹងដូចស្អីដូចតែអល់ឡោះសុបហានតាឡាមិនចង់បើកចិត្តបើកគំនិតដល់ពួកគេឲ្យទទួលយកនៅការពិតផតាងដែលបញ្ជាក់នៅក្នុងសុណាគឺហាឌីសដែលរៀបការអំពីអ៊ីបនុអ៊ុមាររ៉ាឌីអល់ឡោះអានហូម៉ាបាននិយាយថាសម្យ៉ាទូរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមយ៉ាកូលអ៊ីដាអរ៉ាដឡោះប៊ីកោមិនអាដាបានអសាបលអាដាបមិនកានហ្វីហ៊ីមធុំប៊ូអ៊ីសូអាឡាអាម៉ាលីហ៊ីមរ៉ាហ៊ូមូស្លីមមានន័យថាខ្ញុំបានលឺនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថានៅពេលអល់ឡោះមានចេតនាចង់ដាក់ទោសតាន់លើក្រុមណាមួយទ្រង់នឹងផ្ដល់ទោសនោះទៅលើគ្រប់គ្នាដែលជាសមាជិកទាំងអស់ហើយបន្តមកនៅថ្ងៃបរលោកពួកគេនឹងត្រូវប្រោះឲ្យរស់ឡើងវិញទៅតាមទង្វើរបស់គេដែលបានធ្វើរវាយ៉ាត់របស់អ៊ីម៉ាំមូស្លីមអញ្ចឹងហាឌីសនេះបានន័យថានៅពេលដែលអល់ឡោះចង់ដាក់ទោសដាក់ទណ្ឌកម្មទៅលើនរណាម្នាក់ទៅលើក្រុមណាមួយអល់ឡោះនឹងដាក់ទាំងអស់បានត្រូវទាំងមនុស្សល្អត្រូវទាំងមនុស្សអាក្រក់ប៉ុន្តែនៅថ្ងៃកិយាម៉ាត់អល់ឡោះប្រោះឲ្យពួកគេរស់ឡើងវិញឲ្យផ្ដល់ជីវិតជាថ្មីឡើងវិញឲ្យពួកគេវិញ
cứ Allah nâng prach lang vênh tự tam tùng vơ tự tam à vây đại bộ kê bàn phơ lõ bộ kê nâng tự bàn lõ à krọ bộ kê nâng tự bàn à krọ tự à srai tự lơ tùng vơ rồi bó bộ kê chân nẹ đáy tự tù tố nâng mình mên trai tố tại nẹ đáy phơ à krọ nửa tê chân nửa bê đáy tự tố cứ tố tiền nẹ lõ tố tiền nẹ à krọ phần tác là tập hồ trong krai nửa ngày bò rô lộp nửa ngày kì giá mát cứ mình đôi khi mình smart này thì nét đẹp óng nên tụi bạn phải óng nét đẹp ác rõ nên tụi bạn phải phải ác rõ chứ thay này dùng slide tập mấy sinh cho inshallah nói sao phải ác rõ dùng nên bản tao mới đến bây giờ tao tự tiết hada wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in